subscribe to my channel and also press ហើយរឿងចាស់កើតថ្មីរឿងចាស់កើតថ្មីទៅលើមេតុងទីនរត់ចោលកូនឥឡូវនេះកូនបានសុំអង្វរមេតុងទីនឲ្យត្រឡប់មកវិញដោះស្រាយបញ្ហាដែលលុយគាត់បង់ទៅដូចជា15នាក់20នាក់ចូល750,000ដុល្លារឯណោះច្រើនអស់200,000ដុល្លារ750,000ដុល្លារអញ្ចឹងឥឡូវនេះគាត់អំពាវនាវឲ្យណែម៉ាក់ថនិនមេតុងទីនណាម៉ាក់ថៃម៉ាក់ថនិនហ្នឹងបាទកូនតុងទីនចំនួន15នាក់នៅទីប្រជុំជនអ្នកលឿងបានប្រកាសសូមអង្វរស្ត្រីជាមេតុងទីនម្នាក់ឈ្មោះថាសឿងសូដាហៅម៉ាក់ថនិនដែលបានរត់គេចខ្លួនបាត់ជាច្រើនខែមកហើយហើយសូមស្នើសុំឲ្យត្រឡប់មកវិញធ្វើការដោះស្រាយសងលុយពួកគេដែលបានលេងតុងទីនជាមួយគ្នាក្នុងរង្វង់ទឹកប្រាក់សរុបជាង200,000ដុល្លារអាមេរិកកូនតុងទីនម្នាក់ឈ្មោះថាហាក់ស្រីនាងជាអ្នកលក់ទូរស័ព្ទនៅទីប្រជុំជនអ្នកលឿងក្នុងស្រុកពីមរខេត្តព្រៃវែងបានដឹងថាពួកគេបានលេងតុងទីនជាមួយមេតុងទីនឈ្មោះថាសឿងសូដាហៅម៉ាក់ថនិនចាប់តាំងពីថ្ងៃទី5ខែវិច្ឆិកាកន្លងមកបាទតុងទីនមួយក្បាលគឺមួយក្បាល50ដុល្លារដេញរាល់ថ្ងៃមួយថ្ងៃ50ដេញរាល់ថ្ងៃបងប្អូនណារត់រួចណាដោយមានកូនតុងទីនសរុបចំនួន15នាក់ស្មើនឹង75ក្បាល75ក្បាលអញ្ចឹងដេញរាល់ថ្ងៃតុងទីនដែលដដែលនេះបានបញ្ជាក់ថាចាប់តាំងពីថ្ងៃចាប់ផ្ដើមដំបូងពួកគេមិនដែលចាប់អារម្មណ៍សួរនាំរឿងអ្នកណាដេញយកលុយបាននោះទេរហូតដល់ថ្ងៃទី20ខែវិច្ឆិកាថ្មីថ្មីនេះស្រាប់តែបាត់មេតុងទីនមិនដឹងទៅណាពេលកូនតុងទីននាំគ្នាដេញដោលសួរច្រើនទើបផ្ទុះរឿងដឹងថាមេតុងទីនម៉ាក់ធនិនបានរត់បាត់ទៅហើយហើយកូនតុងទីនដែលបានដេញយកលុយតាំងពីថ្ងៃដំបូងបាទនឹងបន្តមកទៀតគឺសុទ្ធតែជាកូនតុងទីនឈ្មោះខ្មោចណាឈ្មោះខ្មោចមានន័យថាមេតុងទីនគាត់បកកើតមកអញ្ចឹងហើយគាត់ធ្វើដេញដេញបានអញ្ចឹងតែឈ្មោះគាត់អ្នកបកកើតទេមេតុងទីនណាអញ្ចឹងឥឡូវនេះដោយសារតែគាត់រត់បាត់ហើយគាត់មានគម្រោងរួចជាស្រេចទៅហើយឈ្មោះខ្មោចដើម្បីដេញអញ្ចឹងគាត់មានគម្រោងយកលុយតុងទីនហ្នឹងរត់តែម្ដងបាទហើយឥឡូវគិតយ៉ាងម៉េចចំពោះបងប្អូនដែលគាត់អង្វរសុំឲ្យមកដោះស្រាយវិញបើគាត់មានគម្រោងហើយស្រេចហ្នឹងហើយរឿងតុងទីននេះខាងអាជ្ញាធរបានធ្វើការប្រកាសច្រើនលើកច្រើនសារឲ្យថាមិនទទួលខុសត្រូវទេព្រោះមនុស្សវាជាល្បែងបែបវាជាល្បែងអញ្ចឹងមិនទទួលខុសត្រូវចំពោះបងប្អូនដែលលេងដល់ពេលមានបញ្ហារដ្ឋរអញ្ញាធររដ្ឋរអញ្ញាធរប៉ុន្តែយ៉ាងណាក៏ដោយបងប្អូនមានបញ្ហាហើយអញ្ញាធរត្រូវតែទទួលក៏ប៉ុន្តែនៅក្នុងផ្លូវច្បាប់នោះគឺមិនអនុញ្ញាតឲ្យលេងនេះពីព្រោះកន្លងមកនេះវាមានច្រើនណាស់តាំងរឿងនេះរឿងចាស់យូរណាស់ហើយឲ្យតែបានតុងទីនប្រមូលបានដបងទេបងប្អូនបានដបងទេម្ដងពីរដងបើអ្នកវេឆ្លាតប្រមូលតុងទីនម្ដងពីរដងជប់លេងទៅបានការប្រាក់ហើយហើយបើថានៅតែបន្តទៅទៀតមេនឹងវាល្អណាស់មេល្អមែនប៉ុន្តែបើសិនជាកូនរត់តែ2 3នាក់មេទប់អត់ជាប់ទេបាទតែមេទប់អត់ជាប់មេអត់មានលទ្ធភាពមេរត់ដែរបោកតគ្នានឹងបោកតគ្នាអញ្ចឹងសូមកុំលេងល្បែងហ្នឹងតទៅទៀតពីព្រោះថាលុយដាក់ចូលនៅក្នុងកប៉ៅគេហើយពិបាកនឹងយកចេញវិញណាហ្នឹងអាចមានតែដាក់នៅក្នុងកប៉ៅរបស់យើងទេហើយបង្កើតជំនួយពិតប្រាកដមកការជាជំនួយ real small real business ពិតប្រាកដមួយដើម្បីទទួលបានកម្រៃពីការលក់ដូរវិញបានល្អដូចខែនេះខែត្រូវត្រីបងប្អូនចំណាប់អារម្មណ៍ទៅលើត្រីប្រហុកឬក៏ត្រីប្រឡាក់ត្រីអីខែត្រីវាមានរដូវគេណារដូវត្រីឬអីចឹងយើងយកលុយមកច្នៃប្រឌិតធ្វើអីផ្សេងផ្សេងជាជាងដែលយើងយកលុយទៅលេងតុងទីនដូចជាគ្មានបានប្រយោជន៍អីទេចូលចុងទីបំផុតមកបានត្រឹមតែសោកស្ដាយម្នាក់ម្នាក់មិនតិចណា200,000ដុល្លារមនុស្ស15នាក់ហើយក្នុងមួយថ្ងៃដេញម្ដងបាទ50ដុល្លារគាត់ណាមួយក្បាលណាបាទហើយបើតាមខ្ញុំដឹងតុងទីននៅតាមផ្សារមួយចំនួននៅភ្នំពេញកំពុងតែដេញគេអូអ្នកខ្លះគេអកថាណាពងបានណែថាមេនឹងមោទនភាពថាមេនឹងមិនរត់ទេបានលុយច្រើនយើងចំណាយលុយតែត្រឹម10,000ដុល្លារទៅដេញរាល់ថ្ងៃដាក់រាល់ថ្ងៃណាលោកនេះហែងនឹងអញ្ចឹងគាត់មានសតិធិនិយមថាមេល្អប៉ុន្តែខ្ញុំវិញបើសិនជាខ្ញុំថាមេល្អយ៉ាងណាក៏ដោយបើសិនជាកូនរត់ច្រើនមេលែងល្អហើយមេរត់តាមកូនដែរហ្នឹងហើយសូមជូនប៉ុណ្ណឹងចុះហើយអ្នកមេតុងទីនបើសិនជាអាចថាយើងមកទៅជ័យគ្នាតែមិនដូចជាតែជាអត់ទេដូចរាវរំជួលក្នុងសមុទ្រចឹងមិនងាយឃើញទេមិនងាយនឹងមកទេបងប្អូនណាហ្នឹងហើយអញ្ចឹងគាត់ថាក្រានរំលឹកទៅដល់បងប្អូនផ្សេងផ្សេងទៀតដែលកំពុងតែលេងតុងទីនបើថាអាចប្រមូលមកចប់
ទៅរកមុខរបរអីផ្សេងយ៉ាងវាប្រសើរជាងហ្នឹងសូមជូនប៉ុណ្ណឹងចាស់អរគុណច្រើនបាទអរគុណច្រើនរួមទាំងរូបថតដែលបានពីសកម្មភាពកាន់កាវិតដេញចាក់គាត់នឹងយកទៅដាក់ពាក្យប្តឹងនៅកងកម្លាំងរដ្ឋបាលចក្រីលឺដើម្បីឲ្យសមត្ថកិច្ចមានចំណាត់ការតាមនីតិវិធីជាបន្តទៀតបាទមិនរួចខ្លួនទេរឿងនេះរឿងតូចតាចក៏ប៉ុន្តែបែរទៅជាបង្កើតរឿងធំបាទឲ្យមានការយល់យោគគ្នាព្រោះថាការកំងនេះមិនមែនមានកំងតែយើងមួយទេជួនកាលអាចស្ទះបាទចរាចរស្ទះនៃការកំងនឹងអញ្ចឹងមានការយល់យោគហើយសម្រាប់អ្នកដឹកជញ្ជូនក៏អញ្ចឹងដែរពេលដែលទៅដល់វាយើងខុសហើយវាយូរម៉ោងពេកបណ្ដាលឲ្យអ្នកទិញហ្នឹងមានកំហឹងខឹងបើគេស្ដីឲ្យលឹះលោះត្រង់ចំណុចណាមួយនេះមានការអធិស្ឋានអត់ធ្មត់បន្តិចព្រោះយើងក៏ខុសដែរវាផ្ដើមចេញអញ្ចឹងទោះតែមានការអធិស្ឋានយល់យោគគ្នាទៅវិញទៅមកបានចំនួនហ្នឹងវាមិនកើតឡើងហ្នឹងអញ្ចឹងហើយដោយសារតែអ្នកទិញបឋមអញ្ចឹងហើយបានជាមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងជាមួយអ្នកដឹកជញ្ជូនណាដោយសារតែគាត់ដឹកលឿនឃើញថាពេលវេលាហ្នឹងអ្នកទិញគាត់ចង់បានលឿនអញ្ចឹងគាត់ត្រូវបង្កើនល្បឿនតែបង្កើនល្បឿនវាធ្វើឲ្យប៉ះពាល់ទៅលើចរាចរណ៍ការដួលបាក់ជើងបាក់ដៃឬក៏ប៉ះពាល់បុកអ្នកដទៃឲ្យរងរបួសទៀតក៏មានដែរដោយសារតែល្បឿនគាត់លឿនឲ្យដល់គោលដៅភ្លាមៗតាមអ្វីដែលម្ចាស់កំងហ្នឹងទិញបាទតម្រូវឲ្យទិញអញ្ចឹងសូមឲ្យមានការយល់យោគគ្នាចំពោះចំណុចនេះពីព្រោះកន្លងមកនេះវាមានបញ្ហាបើមិនម្ចាស់ណែមិនទទួលយកទេក៏មានបញ្ហាណែផ្លាច់ចរាចរណ៍ដែរបាទបងប្អូនដែលគាត់ធ្លាប់ធ្វើដំណើរតាមផ្លូវគាត់ឃើញអ្នកដឹកជញ្ជូនជិះមិនគាត់ដឹងហើយបាទដល់ពេលគាត់ឃើញអ្នកដឹកជញ្ជូនជិះលឿនពេកគាត់ស្ដែងឲ្យឬក៏គាត់ស្រែកជេរអ្នកជិះអ្នកដឹកជញ្ជូនដល់ពេលអ្នកកំងឯណោះបាទដល់ពេលគ្នាឲ្យយកទៅយឺតបន្តិចអីបន្តិចហ្នឹងតែទួយកអត់បានទេហើយអវ៉ាន់ខ្លះក៏ពេលដែលគាត់អត់ជួយអញ្ចឹងទៅអ្នកដឹកជញ្ជូនហ្នឹងគាត់ត្រូវទិញទៅចេញលុយខ្លួនឯងអញ្ចឹងណាបាទហើយចំណុចនេះក៏សូមឲ្យមានការយកយល់គ្នាដែរយើងជាអ្នកកំងទទួលស្គាល់ថាពេលខ្លះយើងឃ្លានយើងប្រកាសជាចង់បានមកលឿនហើយបាទក៏ប៉ុន្តែគ្នាអ្នកដឹកជញ្ជូននោះក៏ចង់ឲ្យតែលឿនរួចពីដៃដូចគ្នាដែរមានអ្នកណាគេចង់យកមកហូបយើងមកអោបទុកនៅក្នុងអាធុងនៅខាងក្រោយនឹងទីក៏ប៉ុន្តែដោយសារតែវាមានបញ្ហានៅតាមដងផ្លូវយើងអត់ដឹងទេដូចយើងធ្វើដំណើរទៅណាមកណាអញ្ចឹងពេលខ្លះយើងកំពុងស្ទះយើងប្រាប់មិត្តភ័ក្តិយើងថាយើងទៅអត់ទាន់ដល់យើងស្ទះគេថាយើងលេះក៏មានដែរបាទប៉ុន្តែជួនកាលរឿងនេះវាអញ្ចឹងមែនតោះតែមានការយកយល់គ្នាឥឡូវខ្ញុំបាទបន្តទៅកាន់ព័ត៌មានបន្តទៀតបាទគឺតាក់ទងទៅនឹងអាជីវករនៅខាងផ្សារបឹងឈូកបាទនៅក្នុងខេត្តបាត់ដំបងណាដែលកន្លងទៅបងប្អូនប្រហែលជាចាំបានហើយមានករណីអគ្គិភ័យមួយដែលឆាបឆេះបាទលក្ខណៈត្រង់ត្រីធំតែម្ដងដែលបង្កជាការខូចខាតទៅដល់អាជីវករច្រើនមែនទែនហើយក៏មានការតវ៉ាជាបន្តបន្ទាប់ដោយសារតែក្រុមអាជីវករទាំងនោះបាទគឺគាត់អត់មានកន្លែងលក់ដូរហើយសំខាន់គឺប៉ះពាល់ទៅដល់ចំណូលប៉ះពាល់ដល់សេដ្ឋកិច្ចបន្ទាប់ពីអាជ្ញាធរខេត្តបានហៅអាជីវករទៅស្រង់ឈ្មោះតាមនីតិវិធីដើម្បីបានសិទ្ធិនៅក្នុងការកាន់កាប់តូបមួយជីវិតនិងតកូនតចៅហើយលោកស្រីក៏បានបន្ថែមថាអាជីវករដែលមានតូបបាទជាប់តួផ្សារបឹងជុកផ្ទាល់នឹងអាជីវករដែលលក់ដូរបាយខាងក្រៅគឺត្រូវបានរៀបចំលក់ដូរឡើងវិញបណ្ដាហើយប៉ុន្តែមិនទាន់មានការតបភ្ជាប់អគ្គិសនីប្រើប្រាស់នៅឡើយទេដែលគាត់បានតបភ្ជាប់អគ្គិសនីពីផ្ទះបបប្រជាពលរដ្ឋដែលជាអាជីវករដូចគ្នានៅខាងមុខផ្សារហ្នឹងដើម្បីបានប្រើប្រាស់បណ្ដាអសនសិនដល់ឯអាជីវករដែលមានតូបនៅខាងក្រោមបាទនឹងជាន់ទី1មិនទាន់អនុញ្ញាតទេរងចាំអាជ្ញាធររៀបចំជូនអាជីវករតាមលំដាប់លំដោយរួចរាល់សិនបាទហើយក្នុងនោះឯអាដាមសឿនបរិទ្ធអភិបាលរងខេត្តបាននឹងជាអ្នកនាំពាក្យរដ្ឋបាលខេត្តបានឲ្យដឹងថាបច្ចុប្បន្ននេះអាជ្ញាធរខេត្តនិងមន្ត្រីពាក់ព័ន្ធកំពុងតែបន្តដំណើរការនៅក្នុងការអនុវត្តក៏ដូចជាកំណត់អត្តសញ្ញាណអាជីវករហើយនិងកំណត់អត្តសញ្ញាណតូបបាទហើយរបស់អាជីវករជាក់ស្ដែងតាំងពីថ្ងៃសៅរ៍នៅថ្ងៃអាទិត្យគឺមិនទាន់ចប់នៅឡើយទេដើម្បីឲ្យដឹងច្បាស់អំពីតួលេខអ្នកណាជាម្ចាស់តូបអ្នកណាជាអ្នកលក់បន្តសិនហើយអាចបញ្ជាក់ថាចំនួនតូបជាន់ទី1នៃផ្សារបឹងឈូកដែលគីភ័យឆាបឆេះអស់ទាំងស្រុងគឺមានចំនួន148តូបហើយនឹងតូបរៀនជាន់ខាងក្រោមគឺមានចំនួន252តូបហើយអ្នកនាំពាក្យរដ្ឋបាលខេត្តបាត់ដំបងបានបន្ថែមថាអាជ្ញាធរគឺមិនទាន់អនុញ្ញាតឲ្យអាជីវករចូលលក់ដូរក្នុងផ្សារនៅឡើយទេដែលរងចាំថ្នាក់ដឹកនាំក៏ដូចជាមន្ត្រីជំនាញកងវិស្វកម្មចុះពិនិត្យហើយនឹងសិក្សាឲ្យបានច្បាស់លាស់សិនទើបសម្រេចតាមក្រោយហើយនឹងជម្រាបជូនដល់អាជីវករឲ្យបានដឹងនៅព័ត៌មាននេះជាបន្តទៀតព្រោះខ្លាចមានបញ្ហាគ្រោះថ្នាក់ណាមួយកើតឡើងព្រោះអគ្គិភ័យដែលបានឆាប់ឆេះនឹងក៏វាប៉ះពាល់ធ្ងន់ធ្ងរដែរអញ្ចឹងយើងខ្លាចមានបញ្ហាបាក់ស្រុតឬក៏រលំបាទដែលប៉ះពាល់ដល់ជីវិតរបស់អាជីវករហើយសូមបញ្ជាក់ថាសម្តេចអធិបតីហ៊ុនម៉ាណែតបានប្រកាសសាងសង់ផ្សារបឹងជូកឡើងវិញគណៈដែលសម្តេចបានអញ្ជើញជាអធិបតីនៅក្នុងពិធីសម្ពោធសមិទ្ធផលនេះនេះបាននៅតំបន់អភិវឌ្ឍបឹងជងរុកដេជោដែលស្ថិតនៅក្នុងភូមិបឹងជងរុកដេជោឈ្នះឈ្នះបាទគឺឃុំទួលពងរស្រុកម្លៃខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី29ខែវិច្ឆិកាកន្លងទៅអញ្ចឹងសម្ដេចក៏បានប្រកាសថាសម្រាប់អ្នកដែលជួលតូបពីក្រុមហ៊ុនម្ចាស់ដើមទាំងជាន់ផ្ទាល់ដីជាន់ទី1ហើយនឹងផ្សារតូចស្ថិតនៅពីក្រោយរដ្ឋនឹងផ្ដល់សិទ្ធិកាន់កាប់អាស្រ័យផលទៅលើតូបថ្មីនេះអស់មួយជីវិតតកូនតចៅតែម្ដងហើយនឹងមិនតម្រូវឲ្យបង់ថ្លៃជួលតូបប្រចាំខែទៀតទេ
ហើយសម្រាប់សម្តេចថាប៉ដីបន្តថាសម្រាប់អ្នកដែលជួលបន្តចំនួន25អ្នកនៅលើជាន់ទី1បាននឹងផ្ដោតជួលនៅមួយតូបនៅផ្សារខាងក្រោយដល់ឡែកអ្នកជួលបន្តនៅជាន់ខាងក្រោមគឺដែលមិនរងការឆាបឆេះនឹងអ្នកជួលបន្តនៅផ្សារខាងក្រោយរដ្ឋបាលខេត្តបាត់ដំបងនឹងពិភាក្សាគ្នាដើម្បីជួយពួកគាត់ទៅតាមលទ្ធភាពហើយនឹងលើកចបល់ជូនដល់សម្តេចនៅពេលក្រោយជាដើមបាទអាជ្ញាធរបានឲ្យដឹងថាសំណង់អគារផ្សារបឹងជ្រូកនេះគឺបានដំណើរការសាងសង់នៅក្នុងឆ្នាំ1992បាទចារយៈពេលសាងសង់ក៏យូរដែរហើយសម្ពោធដាក់ឲ្យដំណើរការប្រើប្រាស់ក្នុងឆ្នាំ1996បាទផ្សារហ្នឹងហើយឥឡូវនេះក៏ស្រាប់តែមានការឆាបឆេះអញ្ចឹងបញ្ជាក់ជូនទៅដល់បងប្អូនថាចំពោះការលក់ដូរបានបណ្ដាបណ្ដាហ្នឹងគឺមិនមែនលក់ដូរនៅជាន់ទី1ដែលឆាបឆេះហ្នឹងទេបាទគឺសម្រាប់អាជីវករផ្សេងទៀតដែលគាត់អត់មានឆាបឆេះទេប៉ុន្តែក៏ប៉ះពាល់ដល់ការលក់ដូររបស់គាត់ដូចគ្នាដែរបាទបាទចូលរួមអបអរសាទរដែរដែលដំណឹងនេះទៅដល់បងប្អូនអ្នកលក់ដូរនៅខាងផ្សារបឹងឈូកខេត្តបាត់ដំបងដែលជួសជុលផ្សារឲ្យហើយនោះគឺសម្ដេចខាននឹងឲ្យលក់ដូរអស់មួយជីវិតតកូនតចៅទៅទៀតនោះបាទអរគុណច្រើនឥឡូវនេះងាកមករឿងខ្ញុំទៅខាងខេត្តព្រៃវែងវិញម្ដងខេត្តព្រៃវែងគឺជារឿងមួយដែលរឿងចាស់កើតថ្មីរឿងចាស់កើតថ្មីទៅលើមេតុងទីនរត់ចោលកូនឥឡូវនេះកូនបានសុំអង្វរមេតុងទីនឲ្យត្រឡប់មកវិញដោះស្រាយបញ្ហាដែលលុយគាត់បង់ទៅដូចជា15នាក់20នាក់ចូល75$100,000នោះច្រើនអស់$200,000 $750,000អញ្ចឹងឥឡូវនេះគាត់អំពាវនាវឲ្យនេះម៉ាក់ថានិនមេតុងទីនណាម៉ាក់ថៃម៉ាក់ថានិនហ្នឹងបាទកូនតុងទីនចំនួន15នាក់នៅទីប្រជុំជនអ្នកលឿងបានប្រកាសសូមអង្វរស្ត្រីជាមេតុងទីនម្នាក់ឈ្មោះថាសឿងសូដាហៅម៉ាក់ថានិនដែលបានរត់គេចខ្លួនបាត់ជាច្រើនថ្ងៃមកហើយហើយសូមស្នើសុំឲ្យត្រឡប់មកវិញធ្វើការដោះស្រាយសងលុយពួកគេដែលបានលេងតុងទីនជាមួយគ្នាក្នុងរង្វង់ទឹកប្រាក់សរុបជាង $200,000អាមេរិកកូនតុងទីនម្នាក់ឈ្មោះថាហាក់ស្រីនាងជាអ្នកលក់ទូរស័ព្ទនៅទីប្រជុំជនអ្នកលឿងក្នុងស្រុកពីមរោខេត្តព្រៃវែងបានដឹងថាពួកគេបានលេងតុងទីនជាមួយមេតុងទីនឈ្មោះថាសឿងសូដាហៅម៉ាក់ធនិនចាប់តាំងពីថ្ងៃទី5ខែវិច្ឆិកាកន្លងមកបាទតុងទីនមួយក្បាលគឺមួយក្បាល50ដុល្លារដេញរាល់ថ្ងៃមួយថ្ងៃ50ដេញរាល់ថ្ងៃបងប្អូនណារួចណាដោយមានកូនតុងទីនសរុបចំនួន15នាក់ស្មើនឹង75ក្បាល75ក្បាលអញ្ចឹងដេញរាល់ថ្ងៃតុងទីនដែលដដែលនេះបានបញ្ជាក់ថាចាប់តាំងពីថ្ងៃចាប់ផ្ដើមដំបូងពួកគេមិនដែលចាប់អារម្មណ៍សួរនាំរឿងអ្នកណាដេញយកលុយបាននោះទេរហូតដល់ថ្ងៃទី20ខែវិច្ឆិកាថ្មីថ្មីនេះស្រាប់តែបាត់មេតុងទីនមិនដឹងទៅណាពីកូនតុងទីននាំគ្នាដេញដោលសួរច្រើនទើបផ្ទុះរឿងដឹងថាមេតុងទីនម៉ាក់ធនិនបានរត់បាត់ទៅហើយហើយកូនតុងទីនដែលបានដេញយកលុយតាំងពីថ្ងៃដំបូងបាទនឹងបន្តមកទៀតគឺសុទ្ធតែជាកូនតុងទីនឈ្មោះខ្មោចណាឈ្មោះខ្មោចមានន័យថាមេតុងទីនគាត់បកកើតមកអញ្ចឹងហើយគាត់ធ្វើដេញដេញបានអញ្ចឹងតែឈ្មោះគាត់អ្នកបកកើតទេមេតុងទីនណាអញ្ចឹងឥឡូវនេះដោយសារតែគាត់រត់បាត់ហើយគាត់មានគម្រោងរួចជាស្រេចទៅហើយឈ្មោះខ្មោចដើម្បីដេញអញ្ចឹងគាត់មានគម្រោងយកលុយតុងទីនហ្នឹងរត់តែម្ដងបាទហើយឥឡូវគិតយ៉ាងម៉េចចំពោះបងប្អូនដែលគាត់អង្វរសុំឲ្យមកដោះស្រាយវិញបើគាត់មានគម្រោងហើយស្រេចហ្នឹងហើយរឿងតុងទីននេះខាងអាជ្ញាធរបានធ្វើការប្រកាសច្រើនលើកច្រើនសារឲ្យថាមិនទទួលខុសត្រូវទេព្រោះមនុស្សវាជាលបែងបាទបាទវាជាលបែងអញ្ចឹងមិនទទួលខុសត្រូវចំពោះបងប្អូនដែលលេងដល់ពេលមានបញ្ហារដ្ឋរអាជ្ញាធររដ្ឋរអាជ្ញាធរប៉ុន្តែយ៉ាងណាក៏ដោយបងប្អូនមានបញ្ហាហើយអាជ្ញាធរត្រូវតែទទួលក៏ប៉ុន្តែនៅក្នុងផ្លូវច្បាប់នោះគឺមិនអនុញ្ញាតឲ្យលេងនេះពីព្រោះកន្លងមកនេះវាមានច្រើនណាស់តាំងរឿងនេះរឿងចាស់យូរណាស់ហើយឲ្យតែបានតុងទីនប្រមូលបានតែដំបងទេបងប្អូនបានតែដំបងទេម្ដងពីរដងបើអ្នកវេឆ្លាតប្រមូលតុងទីនម្ដងពីរដងជប់លេងទៅបានការប្រាក់ហើយហើយបើថានៅតែបន្តទៅទៀតមេនឹងវាល្អណាស់មេល្អមែនតែបើសិនជាកូនរត់កូនរត់តែ2 3នាក់មេទប់អត់ជាប់ទេបាទតែមេទប់អត់ជាប់មេអត់មានលទ្ធភាពមេរត់ដែរបោកតគ្នានឹងបោកតគ្នាអញ្ចឹងសូមកុំលេងល្បែងនឹងតទៅទៀតពីព្រោះថាលុយដាក់ចូលនៅក្នុងកប៉ៅគេហើយប្រហែលនឹងយកចេញវិញណានឹងមានតែដាក់នៅក្នុងកប៉ៅរបស់យើងទេហើយបង្កើតជំនួយពិតប្រកបមកការជាចំនួន real small real business ពិតប្រកបមួយដើម្បីទទួលបានកម្រៃពីការលក់ដូរវិញបានល្អដូចខែនេះខែត្រូវត្រីបងប្អូនចំណាប់អារម្មណ៍ទៅលើត្រីប្រហុកឬក៏ត្រីប្រឡាក់ត្រីអីខែត្រីវាមានរដូវគេណារដូវត្រីឬអីចឹងយើងយកលុយមកច្នៃប្រឌិតធ្វើអីផ្សេងផ្សេង
chỉ chương để dương cho lưới từ linh tông tin đôi chiều miền ban và giáo ấy thế chợ trong tì bẩm phát máu ban trầm tái sau lại mình nè mình tích nó mà pay mơn đô la mà được đập trầm nè hay không một ngày đây mà đong hai sáu đô la con là mà cái bá đó nè bà hay bị tam không đăng tông tin nơi tam xa mà chúng tôi nơi phnom penh nè cái bông ta đánh chết u nè khá kì ở cái thất nè bông ban nè tham mê nâng một nạp hiệp tham mê nâng mình rốt tế bán lôi cho rán dường chùm nay lôi tập trăm mà mơ nó la tới đánh rồi thế ngay đã rồi thế ngay nó lúc đi hết nâng chẳng còn miên sợ tệ thì nhóm tham mê là ó bàn tay khi nhóm vinh bởi sân chưa khi nhóm vinh khiêm tha mê là ó dạ nà cả đáy bởi sân chà con rốt cho rán mê lên là ó mê rốt tạm cầu này nâng ngay xong chun phân đăng cho hay nạ mê tông tin bởi sân chưa ai thà dường mà thì chơi cái nế tại bởi chìa đôi điều mình chưa lòng sớm một chẳng mình nghe khơi thế mình nghe đừng mau thế bằng bọn á nên ngày chẳng còn là cần làm lực từ đó bằng bọn xem xem tiết đại cầm phong từ lên trong tiên và thả ai và mau mau chọc từ đầu một là bỏ xem những việc và xài chuyện nên ngày xong chun và đang chắc ở quân trần bạn ở quân trần và premier nền công vệ tp này anh em xong rạng với person mà tiết chương vừa bàn to chụp ni chỉ thay mình nói tiền mà